សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំចង់នាំបងប្អូនទាំងអស់គ្នាធ្វើដំណើរទៅកាន់ក្លឹបបាយមេឃទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាយើងធ្វើដំណើរចេញពីរង្វង់មូលសេះសតាមផ្លូវសាលមហាស្របស្ទឹងសង្កែទៅអញ្ចឹងយើងធ្វើដំណើរទៅក្លឹបបាយមេឃទាំងអស់គ្នាហើយចំពោះទីតាំងអត់ឆ្ងាយបងប្អូនគឺនៅគៀកក្រុងខ្លាំងមែនតើគឺនៅជិតខាងសាលាបូរ៉ាអញ្ចឹងយើងធ្វើដំណើរទៅតាមផ្លូវមហាស្របស្ទឹងសង្កែហ្នឹងទៅហើយនឹងមានផ្លូវបំបែកទៅខាងបូរ៉ាយើងបត់មកខាងស្ដាំតែបន្តិចមកគឺដល់ហើយហើយតិចតិចយើងនឹងធ្វើដំណើរទៅតាមផ្លូវដែលខ្ញុំនឹងប្រាប់ទាំងអស់គ្នា បងឃើញអូនច្រៀងនៅកន្លែងខ្លះ OK អូនច្រៀងបរណាដូចមាន Mariah Carey បងសួរ OK បងប្អូនទាំងអស់គ្នានៅពេលដែលបងប្អូនធ្វើដំណើរមកដល់កន្លែងផ្លូវបំបែកនេះហើយគឺមានផ្លូវបំបែកជា4ហើយកែងនេះគឺហាងលក់សាឡុងឈ្មោះកំហៀងហ្នឹងណាអញ្ចឹងយើងបត់មកខាងស្ដាំមកគឺផ្លូវទៅខាងសាលារៀនបូរ៉ាអញ្ចឹងបងប្អូនប្រកាសជាស្គាល់ហើយអញ្ចឹងយើងធ្វើដំណើរទៅត្រង់ទៅហើយបន្តិចទៀតនឹងដល់ផ្លូវបំបែកសាលារៀនបូរ៉ាហើយយើងទៅត្រង់បន្តិចទៀតគឺដល់ក្លឹបបាយមេឃរបស់យើងហើយបងប្អូនអញ្ចឹងបងប្អូនអាចធ្វើដំណើរតាមវីដេអូមួយនេះបានគឺអឺលក្ខណៈថាគឺផ្លូវងាយស្រួលរកខ្លាំងមែនទែនអញ្ចឹងអរគុណច្រើនអញ្ចឹងយើងនឹងទៅទស្សនាផ្លូវបន្តទៀត ឲ្យម៉ាក់ខ្ញុំស្អប់ Hey អូនលើវិលទៀតម៉ាក់អីស្មានដល់អូនស្អាតជាងគេឥឡូវបងដឹងបងដឹងដល់អូនមិននឹកអត់ក្រាបបើអូនស្មានអូនស្មានអូនស្អាតជាងគេមិនអូនមិនអូនមិនទៅស្រឡាញ់ខ្លួនឯងបើអូនស្មានអូនស្មានបងអត់ស្អាតដូចអូនមិនអូនមិនអូនមិនទៅស្រឡាញ់ខ្លួនឯង OK បងប្អូនអញ្ចឹងនេះយើងធ្វើដំណើរមកដល់សាលារៀនបូរ៉ាហើយដល់ផ្លូវបំបែកហើយអញ្ចឹងបងប្អូនធ្វើការជិះទៅត្រង់បន្តិចទៀតនឹងដល់ក្លឹបបាយមេឃហើយប្រហែលជា200ម៉ែត្រហួសពីសាលារៀនបូរ៉ាបន្តិចអញ្ចឹងនេះផ្លូវបងប្អូនយើងជិះទៅតាមនឹងបន្តិចទៅហើយបន្តិចទៀតនឹងដល់ផ្លូវបត់មកខាងឆ្វេងអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថានៅខាងឆ្វេងដៃខ្ញុំនេះគឺផ្លូវច្រកចូលបាយមេឃចាស់អញ្ចឹងឥឡូវហ្នឹងយើងបានធ្វើផ្លូវមួយទៀតដែលផ្លូវសម្រាប់ចូលទៅក្លឹបយើងបណ្ដោយអញ្ចឹងនេះបងប្អូនគ្រាន់តែបត់ឆ្វេងមកបន្តិចមកគឺដល់ក្លឹបរបស់យើងហើយបងប្អូនអញ្ចឹងយើងជិះបានតិចទៀតប្រហែលជា100ម៉ែត្រយើងបត់មកខាងឆ្វេងមកគឺដល់ទីតាំងក្លឹបហើយបងប្អូន ឈប់ទិញស្លាឲ្យអូនមកខ្ញុំសើអូនឯកាស្រឡាញ់គេទាំងអស់ឯបងឈប់ស្រឡាញ់ បាទបងប្អូននេះគឺមកដល់ក្លឹបបាយមេឃហើយបងប្អូនបត់មកខាងឆ្វេងមកនេះនេះគឺទីតាំងក្លឹបរបស់យើងគឺធំខ្លាំងមែនទែនបងប្អូនចំពោះកន្លែងចតគឺអត់មានបញ្ហាទេអាចចតឡានបានច្រើនម៉ូតូក៏បានច្រើនដែរអញ្ចឹងនេះមកដល់ហើយបងប្អូនខ្ញុំបានបង្ហាញបងប្អូនឲ្យបានមើលជាក់ស្ដែងថាក្លឹបធំខ្លាំងមែនទែនអញ្ចឹងនេះគឺជារូបភាពនៅខាងក្នុងក្លឹបមានឧបករណ៍លេងជាច្រើនខ្លាំងមែនទែនបងប្អូនបងប្អូនហាត់ម្ដងបងប្អូនបង់តែ1ដុល្លារទេគឺបងប្អូនអាចហាត់បានរត់ម៉ាស៊ីនបានគ្រប់ប្រភេទហើយបើចំពោះការដាក់ខែវិញមួយខែតែ20ដុល្លារបងប្អូនបងប្អូនហាត់មកពេលណាក៏បានដែរអញ្ចឹងអរគុណច្រើនបងប្អូនទាំងគ្នាវីដេអូគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការទស្សនា។